សម្រាប់ចិត្តហើយក៏មិនអាចត្រឡប់ទៅការរៀបការដោយការចាប់បង្ខំវិញឡើយគេល្បីថាទីនេះមានសត្វចម្លែកគេល្បីថាមានសត្វចម្លែកល្បីថាមានសត្វចម្លែករចនាមែនអាប៉ែនឹងមកធ្វើអីណោះតាមលងដល់ភូមិទៀតថាម៉េចគូនដឹងថាម៉េចជៀបការអត់ទេ No way baby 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 you make me crazy when i want to change to my sky check my cake delivery ជាមនុស្សវិញតាមផ្លូវអូននេះឥឡូវផ្លែខុសពីមុនដាប់បលឆ្នាស់ជាងមុនដាប់បលហាច់ជាងមុនដាប់បលឆ្លើយជាងមុនអស់នៅសន្យានៅតែជាសន្យាគ្រប់យ៉ាងគឺជាកំហុសពុកតែម្នាក់គត់វាជាកេតកោជាចៅវាបានដណ្ដើមអ្វីគ្រប់យ៉ាងរបស់ខ្ញុំហេងឯងក្រៅថ្ងៃដឹងហីថ្ងៃដឹងក្រោយថ្ងៃក៏មានដែរម៉ែ1គាត់ជាថ្ងៃម៉ែ2សន្យាថាមិនបាយSonia, nâng bông nghĩa, mơ thái